បាទសូមស្វាគមន៍លោកអ្នកនាងមកកាន់កម្មវិធី Idea Talk របស់សារព័ត៌មាន The Cambodia Daily នារីត្រីនេះដែលវាគ្មិនរបស់យើងគឺលោកហេងស្រស់សកម្មជនការពារព្រៃឈើនិងលោកឈើឧត្តមរស្មីប្រធានអង្គការការពារធនធានធម្មជាតិនិងជាកូនប្រុសរបស់លោកឈុតវុធីបាទជាវរៈជនការពារព្រៃឈើដ៏ឆ្នើមហើយដែលត្រូវបានជនដៃដល់បាញ់សម្លាប់នៅក្នុងខេត្តកោះកុងបាទលោកទាំងពីរនឹងចូលរួមពិភាក្សាទៅលើប្រធានបទស្ដីអំពីថាតើហេតុអ្វីបានជាអ្នកការពារព្រៃឈើពិតប្រកបនោះតែងតែរងការគំរាមកំហែងបាញ់សម្លាប់ទៅវិញបាទប្រសិនបើលោកអ្នកនាងមានសំណួរឬយោបល់អីសូមសរសេរមកកាន់កម្មវិធីយើងតាមអាសយដ្ឋាន www.facebook.com/withoutfearorfavourcage បាទនៅពេលនេះយើងបានភ្ជាប់លោកឈើឧត្តមរស្មីហើយបាទលោកឈើឧត្តមរស្មីនៅទីនេះទេបាទនៅតាបងជំរាបសួរបងបាទជំរាបសួរបាទលោកឈើឧត្តមរស្មីអាចអង្គុយងាកទៅខាងឆ្វេងបន្តិចបានទេបាទអូខេឥឡូវលោកហេងស្រស់នៅទីនេះទេលោកហេងស្រស់បាទជំរាបសួរបងហើយបើសិនជាមានការរអាក់រអួលខាងខ្ញុំអីសូមអធិស្ឋានសូមអភ័យទោសទៅដល់អ្នកស្ដាប់ផងដោយសារខាងខ្ញុំសេវាខ្សោយដោយសារឥឡូវខ្ញុំចុះខេត្តបាទលោកអ្នកនាងប្រហែលជាមិនបានឃើញព្រះភ័ក្ត្រឬក៏ឃើញមុខលោកហេងស្រស់ទេបាទថាតើលោកមានសម្រស់ប្រពន្ធណានោះប៉ុន្តែយើងនឹងឮតែសំឡេងរបស់លោកទេនៅរាត្រីនេះបាទហើយដោយសារតែលោកកំពុងតែធ្វើដំណើរតាមផ្លូវហើយក៏យើងដឹងដែរអធិស្ឋានដែរថាការធ្វើដំណើររបស់លោកហ្នឹងគឺថាមានសេវារអាក់រអួលច្រើនណាស់នៅថ្ងៃនេះបាទហើយសេវាខ្សោយតាមផ្លូវផងដែរបាទដូច្នេះដើម្បីកុំឲ្យបងអង្គយូលោកហេងស្រស់សម្រាប់លោកតើលោកយល់យ៉ាងម៉េចដែរជុំវិញបញ្ហាព្រៃឈើនៅក្នុងប្រទេសកម្ពុជាដែលលោកដឹងហើយថាសូម្បីតែក្រសួងបរិស្ថានចង់បង្កើតនៅស្នាក់ការបណ្ដោះអាសន្នស្នាក់ការនៅក្នុងតំបន់ព្រៃឡង់ដើម្បីយាមល្បាតអ្នកដែលប្រព្រឹត្តបទល្មើសព្រៃឈើក៏ប៉ុន្តែជាក់ស្ដែងនៅពេលដែលមានក្រុមយុវជនមានក្រុមសកម្មជនការពារព្រៃឈើចុះល្បាតនៅក្នុងតំបន់ព្រៃឈើហ្នឹងគឺថាតែងតែរងនឹងការគំរាមកំហែងពីសំណាក់អាជ្ញាធរទៅវិញហើយអ្នកខ្លះក៏រងនឹងការគំរាមសម្លាប់ទៅទៀតតើបញ្ហានេះលោកយល់យ៉ាងម៉េចដែរបាទលោកហេងស្រស់សម្រាប់ខ្ញុំដែលជាសកម្មជនការពារព្រៃឈើរូបគេគ្រប់ទាំងតំបន់ទាំងអស់ឲ្យតែតំបន់ណាដែលមានការកាប់បំផ្លាញព្រៃឈើគឺខ្ញុំចុះទៅទាំងអស់ហើយភាគច្រើនគឺខ្ញុំព្យាយាមក្នុងការស្រាវជ្រាវហើយនិងក្នុងការអង្កេតថាតើអ្នកណាខ្លះដែលជាអ្នកជាប់ពាក់ព័ន្ធក្នុងការរកស៊ីបទល្មើសព្រៃឈើនៅក្នុងប្រទេសកម្ពុជានឹងខុសច្បាប់ជាក់ស្ដែងដូចជានៅតំបន់ព្រៃឡង់តំបន់ព្រៃព្រះរកាតំបន់ភ្នំព្រេចតំបន់អូសៀនជាតិវីរៈជ័យតំបន់ភ្នំឡាំលាតំបន់ភ្នំជួរភ្នំកវាញហ្នឹងគឺខ្ញុំបានចុះទៅសិក្សាស្រាវជ្រាវទាំងអស់ហើយយើងមើលឃើញថាអ្នកដែលជាប់ពាក់ព័ន្ធក្នុងការប្រព្រឹត្តបទល្មើសព្រៃឈើនៅក្នុងប្រទេសកម្ពុជាហ្នឹងគឺមិនមែនជាអ្នកដែលតូចតាចមិនមែនជាអ្នកដែលវិជាបរដ្ឋសាមញ្ញទេដែលគាត់ជាអ្នកធ្វើការកាប់បំផ្លាញព្រៃឈើនៅក្នុងប្រទេសកម្ពុជាហ្នឹងហើយការសិក្សាស្រាវជ្រាវរបស់ខ្ញុំការអង្កេតកន្លងមកហ្នឹងគឺយើងមើលឃើញថាមានតាំងពីមន្ត្រីជំនាញទាំងមានតាំងពីមន្ត្រីខុទ្ទកាលមានតាំងពីមន្ត្រីសាក់មួយមានតាំងពីមន្ត្រីផ្កាយ3ផ្កាយ4ហ្នឹងគឺសិតតែដែលជាអ្នកជាប់ពាក់ព័ន្ធក្នុងការរកស៊ីបទល្មើសព្រៃឈើនៅក្នុងប្រទេសកម្ពុជាទាំងអស់បាទអញ្ចឹងហើយបានធ្វើឲ្យមានការរអាក់រអួលក្នុងការរកស៊ីរបស់ក្រុមឈ្មួញរបស់ក្រុមអង្គការទាំងអស់នោះហើយបានជាពួកគេមានការគំរាមកំហែងទៅលើសកម្មជនចាស់ស្ដែងដូចជាការខ្ញុំចុះស៊ើបអង្កេតក្នុងថ្ងៃទី20រហូតដល់ថ្ងៃទី23នៅតំបន់នៅក្នុងតំបន់ព្រៃឡង់គឺខ្ញុំទទួលរងការគំរាមបាញ់សម្លាប់ទៅហើយដោយសារតែខ្ញុំនឹងបានធ្វើការស៊ើបអង្កេតនិងស្រាវជ្រាវនិងបង្ហាញផុសតាងជាច្រើនថាក្រុមហ៊ុនមួយដែលឈ្មោះថាក្រុមហ៊ុនអង្គរ Plywood និងក្រុមហ៊ុន Singmatic ដែលជាក្រុមហ៊ុនរកស៊ីការកាប់បំផ្លាញព្រៃឈើខុសច្បាប់ដែល
ធ្វើការបំផ្លាញព្រៃឈើនៅក្នុងតំបន់ព្រៃឡង់យកទៅលក់នៅខាងក្រៅប្រទេសដោយប្រើឈ្មោះក្រុមហ៊ុនអង្គរ Plywood ដឹកយកទៅលក់នៅប្រទេសសូម្បីតែថ្ងៃហ្នឹងក៏ក្រុមហ៊ុនអង្គរ Plywood ក៏មានក៏នាំធ្វើចេញនាំចេញទៅលក់នៅខាងក្រៅប្រទេសដែរតាមដឹកតាមកំពង់ផែភ្នំពេញយើងនៅស្រុកគៀនស្វាយហ្នឹងបាទលោកមានដឹងច្បាស់ទេមន្ត្រីរូបណាដែលនាំគ្នាគម្រាមដល់អាយុជីវិតរូបលោកហ្នឹងបាទខ្ញុំទួលព័ត៌មានបានហ្នឹងគឺមន្ត្រីបរិស្ថានផ្ទាល់តែម្ដងតែគាត់ឈឹងកន្លែងជុំវិញនៅមាត់ព្រៃឡង់ខ្ញុំណាយដែរបន្ទាប់ពីខ្ញុំទទួលបានតំណែងថាមានគេប៉ុនប៉ងការសម្រាប់ខ្ញុំមានសមាជិកឬក៏សកម្មជនចំនួន4នាក់ទៀតដែលទទួលរងការគម្រាមបាញ់សម្រាប់នឹងហើយគេបានផ្ទុយទាំងប៉ាប់នៅដំណឹងដល់ខ្ញុំទៀតថាមានទាំងពីមន្ត្រីបរិស្ថានមានទាំងពីមន្ត្រីសមត្ថចម្រុះទាំងអស់ថាគេដាក់គ្រាប់ភ្លើងនឹងពេញបង់ហើយគេចូលទៅក្នុងតំបន់ព្រៃឡង់ហើយគេស្វែងរកសកម្មជនទាំងរូបនឹងដែលបើសិនជាជួបសកម្មជននឹងនៅតំបន់ណាឬនៅកន្លែងណាឲ្យតែនៅក្នុងដែលចំពោះសាព្រៃឡង់ហ្នឹងគឺគេទុកទេគេមិនឲ្យចាប់យើងយកទៅផ្ដន់ទាទោសឬក៏ទៅតការបញ្ជូនសំណុំរឿងអីទៅតុលាការទេគឺគេមិនធ្វើយ៉ាងទៀតគេមិនចាត់បាញ់តតែម្ដងដោយនឹងលោកគ្រូឈុនវិធីអញ្ចឹងបាទប៉ុន្តែបញ្ហានេះនៅពេលដែលលោកទទួលបាននឹងការគម្រាមកំហែងដូចនេះហើយថាតើលោកបានធ្វើពាក្យបណ្ដឹងដាក់ពាក្យបណ្ដឹងទៅអាជ្ញាធរមានសមត្ថកិច្ចឬក៏បណ្ដឹងទៅអង្គការសង្គមស៊ីវិលផ្សេងទៀតដើម្បីជួយឃ្លាំមើលអំពីបញ្ហានេះដែរទេបាទសម្រាប់ខ្ញុំបានប្តឹងទៅតែអង្គការសង្គមស៊ីវិលដែលគាត់ធ្វើការប្រព័ន្ធជាមួយនឹងសិទ្ធិមនុស្សទេព្រោះតែស្រាប់ហើយថាអាជ្ញាធរដែលកន្លងជុំវិញតំបន់ព្រៃឡង់ទាំងអាជ្ញាធរដែលនៅប្រទេសកម្ពុជាបានស្រាប់ថាសូមបីតែខ្ញុំសូមបីតែរូបខ្ញុំសូមបីតែប្រជាពលរដ្ឋដទៃទៀតគាត់គ្មានគាត់ជំនឿទៅលើអ្នកទាំងអស់នោះថាការពារសុវត្ថិភាពទៅដល់លើសកម្មជនការពារជឿទៅព្រោះកន្លងមកយើងដឹងស្រាប់ហើយថាអ្នកដែលការពារអ្នកដែលជួយអាក្នុងសង្គមជាតិអ្នកដែលធ្វើការពារប្រជាជនការការពារបរិស្ថានហ្នឹងគឺទទួលរងនៅការគម្រាមកំហែងចាប់ផងទទួលនៅរងការចាប់ដាក់គុកទទួលរងនៅការគម្រាមបាញ់សម្លាប់ទទួលរងនៅការបាញ់សម្លាប់អញ្ចឹងហើយយើងមិនមានជំនឿទៅដល់តុលាការយើងមិនមានជំនឿទៅដល់សមត្ថកិច្ចថាអាចនឹងជួយការពារអាចនឹងសុវត្ថិភាពរបស់យើងបានទេព្រោះយើងទទួលបានណាមានទាំងមន្ត្រីមានតាំងពីសមត្ថកិច្ចទាំងអស់ហ្នឹងហើយដែលជាអ្នកចូលទៅតាមរយយើងនៅក្នុងតំបន់ពីឡង់ហ្នឹងអញ្ចឹងហើយបើសិនជាយើងទៅប្តឹងគេទៀតហាក់បីដូចជាទៅហុចដងឲ្យគេសម្លាប់យើងអញ្ចឹងបាទក៏ប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយលោកបានត្រូវតែមានដូចថាពាក្យបណ្ដឹងទៅអាជ្ញាធរដែរដើម្បីជាផុសតាងមួយដែរមិនអញ្ចឹងទេដើម្បីឲ្យអាជ្ញាធរមានតម្កល់នៅរឿងនៃពាក្យបណ្ដឹងរបស់លោកនៅក្នុងសមត្ថកិច្ចរបស់ខ្លួនហើយបើសិនបើអាជ្ញាធរមិនចាត់វិធានការទេនោះគឺជារឿងរបស់សមត្ថកិច្ចដែលខកខានមិនបានចាត់វិធានការទៅលើករណីគម្រាមកំហែងទៅលើប្រជាពលរដ្ឋស្លូតត្រង់បាតដៃទៅទេបាទហើយជាអ្នកឃ្លាំមើលបញ្ហាព្រៃឈើជាអ្នកថែរក្សាព្រៃឈើថែមទៀតតើបញ្ហានេះលោកយល់យ៉ាងម៉េចដែរលោកហេងស្រស់ខ្ញុំស្វែងចិត្តប្រភេទយ៉ាងអ្នកដែលបាទនៅពេលនេះហាក់បីដូចជាប្រព័ន្ធទំនាក់ទំនងរបស់លោកបាទលោកហេងស្រស់យើងនិយាយបន្តទៀតមកបាទដោយសារតែខ្ញុំបាននិយាយរួមទៅគឺការដែលឲ្យតែមានការប្តឹងតែអាជ្ញាធរអីមួយគឺយើងមិនដែលទទួលបានយុត្តិធម៌ទេសូម្បីតែលោកពូឈុនវិធីសូម្បីតែលោកបណ្ឌិតកែមលីសូម្បីដូចជាលោកជាវិជាពួកគាត់ទទួលរងនៅការបាញ់សម្លាប់តែដល់ពេលជាចុងក្រោយសួរថាពួកគាត់ទទួលបានយុត្តិធម៌ទេការគម្រាមកំហែងប៉ុនប៉ងការសម្លាប់អ្នកណាមួយឲ្យតែប្តឹងទៅអាជ្ញាធរដូចជាហាក់បីដូចជាមិនយករឿងរបស់យើងយកទៅធ្វើចិត្តទុកដាក់នៅក្នុងកិច្ចការរបស់ខ្លួនទេអ
ចឹងហើយបានយើងចាត់ទុកថាទោះបីជាយើងមិនប្តឹងក៏វានៅតែប៉ុណ្ណឹងទោះបីជាយើងប្តឹងក៏វានៅតែប៉ុណ្ណឹងអញ្ចឹងហើយយើងមានយើងសម្រេចចិត្តថាយើងមិនពោលទុកជាមួយនឹងអាជ្ញាធរទៀតទេព្រោះអាជ្ញាធរនឹងហើយដែលជាអ្នកអប៉ុនប៉ងតាមរកខ្លួនយើងបាទអរគុណច្រើនលោកហេងស្រស់ប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយតើលោកនឹងគឺថាបានកត់ឈ្មោះមានឈ្មោះមានលេខទូរស័ព្ទអ្នកដែលគម្រាមមកលោកនឹងច្បាស់ហើយមិនចឹងឯងលោកហេងស្រស់បាទចំពោះខ្ញុំមានទាំងអស់មានតាំងពីមន្ត្រីអ្នកដែលប៉ុនប៉ងក្នុងការព្យាយាមតាមរកខ្ញុំមានតាំងពីមន្ត្រីដែលចាំឃ្លាំមើលខ្ញុំថាខ្ញុំនឹងទៅដល់ណាហើយមានតាំងពីមន្ត្រីដែលគម្រាមកំហែងនឹងបាញ់ខ្ញុំថាទៅទៀតថាខ្ញុំមានមកចាប់ខ្ញុំមាននឹងលេខទូរស័ព្ទខ្ញុំមាននឹងឈ្មោះខ្ញុំមាននឹងភូមិខ្ញុំមាននឹងឃុំនឹងថ្ងៃណាមួយខ្ញុំនឹងបង្ហាញជាសាធារណៈថាអ្នកណាខ្លះដែលជាអ្នកប៉ុនប៉ងក្នុងការតាមសម្លាប់ក្នុងការប៉ុនប៉ងការគម្រាមកំហែងទៅដល់សកម្មជនការពារព្រៃឈើនឹងបាទប៉ុន្តែមន្ត្រីទាំងអស់នោះលោកអាចរៀបរាប់ម្នាក់ពីរនាក់អីបានដែរទេបាទនៅក្នុងរាត្រីនេះនៅក្នុងរាត្រីនេះខ្ញុំមិនទាន់ទេដោយសារតែខ្ញុំកំពុងតែនឹងរៀបចំกระดาษលីសមួយដើម្បីថាអ្នកណាខ្លះដែលជាអ្នកជាប់ពាក់ព័ន្ធក្នុងការរស់ស៊ីបាត់ល្មើសព្រៃឈើនៅក្នុងតំបន់ព្រៃឡង់ហើយបែរជាមិនទទួលកំហុសខ្លួនឯងហើយថែមទាំងទៅដឹកដៃមន្ត្រីទាំងទៅវិជាមន្ត្រីបរិស្ថានជាទាំងសមាជិកកិច្ចជាទាំងតងរីបូតហាត់នឹងថាក្រមសកម្មជននឹងហើយដែលជាអ្នកទៅកកកកាយរំខានការរស់ស៊ីរបស់ក្រុមហ៊ុនមួយនឹងហើយមន្ត្រីទាំងអស់ថាទៅទីសោតមិនបានថែមមិនបានការពារទៅសកម្មជនទេបែរជាទៅចូលដៃចូលជើងជាមួយនឹងមេការម្នាក់ដែលខ្ញុំមិនទាន់បញ្ចេញឈ្មោះទេប៉ុន្តែខ្ញុំស្គាល់គាត់ច្បាស់ណាខ្ញុំស្គាល់ទាំងថាគូទេគាត់មានប្រមាណឆ្កែតែគាត់មានប្រមាណមន់តែគាត់មានប្រមាណទៀតអញ្ចឹងហើយខ្ញុំនឹងបញ្ចេញទៅថ្ងៃណាមួយបាទដោយលោកអ្នកនាងដែលបានដឹងស្រាប់ហើយថាជីវិតរបស់អ្នកឃ្លាំមើលការពារឬក៏អ្នកការពារអ្នកអភិរក្សធនធានធម្មជាតិធនព្រៃឈើអីហ្នឹងគឺថាមានភាពស្រួយស្រាវណាស់បាទតែងតែរងនឹងការគំរាមកំហែងវាយធ្វើបាបចាប់ទាំងបំពេញហើយជាចុងក្រោយគឺមានការសម្លាប់តែម្ដងដូចជាលោកឈុតវុធីអីជាដើមហ្នឹងលោកឈើឧត្តមរស្មីដែលជាកូនប្រុសរបស់លោកឈុតវុធីបង្កើតកាលពីពេលថ្មីនេះលោកក៏បានត្អូញត្អែដែរថានៅពេលដែលលោកចូលព្រៃហ្នឹងគឺថាអាជ្ញាធរមានការគៀបសង្កត់មានការរដ្ឋបិទនៃសកម្មភាពនៃការឃ្លាំមើលព្រៃឈើមែនទែនសូម្បីតែលោកចូលទៅក្នុងតំបន់ព្រៃឈើដើម្បីប្ររពពិធីដូចថារំលឹកខួបនៃការបាត់បង់អាយុជីវិតឪពុករបស់លោកក៏ដោយក៏អាជ្ញាធរហាក់បីដូចជាមានការគៀបសង្កត់ការរារាំងទៅលើសកម្មភាពរបស់ក្រុមលោកដែរជុំវិញបញ្ហានេះលោកឈើឧត្តមរស្មីមានអ្វីចង់បន្ថែមដែរទេជុំវិញការដែលអាជ្ញាធរមានការរដ្ឋបិទនេះបាទខ្ញុំដំបូងសូមជំរាបសួរប្រិយមិត្តដែលកំពុងតែតាមដានស្ដាប់នៅគេហទំព័រ The Cambodia Daily ដែលយើងផ្សាយផ្ទាល់តាមបណ្ដាញសង្គម Facebook វាជារឿងធម្មតាសម្រាប់សកម្មជីវិតសកម្មជនដូចយើងជីវិតសកម្មជនដូចខ្ញុំដូចបងអូនហេងស្រស់ហើយនៅដូចអ្នកដទៃទៀតវាស្ទឹកសឹងតែវាសាំទៅហើយនៅការគម្រាមកំហែងនៅការគម្រាមសម្លាប់នៅការហាមឃាត់មិនឲ្យចូលទៅឃ្លាំមើលព្រៃឈើហាមឃាត់មិនឲ្យពួកយើងជួបជុំប្រមូលផ្ដុំដើម្បីតវ៉ាអីមួយវាទៅជារឿងធម្មតាហើយក្នុងសង្គមខ្មែរក្នុងបដិបត្តិនេះអញ្ចឹងមកខ្ញុំអត់ចង់និយាយអីច្រើនដោយសារតែរឿងនេះវាជារឿងដដែលសម្រាប់ខ្ញុំហើយសម្រាប់ពួកយើងនៅតែមានគោលជំហរឆន្ទៈរបស់យើងថាយើងធ្វើអ្វីដើម្បីបម្រើជាតិបម្រើធនធានធម្មជាតិយើងធ្វើអ្វីរក្សាមរតកដូនតាយើងអញ្ចឹងហើយយើងមិនមានអ្វីខុសច្បាប់ទេពីព្រោះថាមនុស្សបង្កើតច្បាប់ដើម្បីគោរពច្បាប់បើសិនយើងបង្កើតច្បាប់ហើយយើងមិនគោរពច្បាប់យើងបើមកជិះជាន់ច្បាប់អានោះមិនយើងមានកំហុសហើយពួកខ្ញុំធ្វើសពថ្ងៃនេះពួកខ្ញុំគឺជាសកម្មជនខ្ញុំមិនមានអ្វីខុសច្បាប់ក្នុងការការពារធនធានធម្មជាតិរបស់ខ្ញុំទេហើយបើតាមច្បាប់បើខ្ញុំក្នុងនាមខ្ញុំជាប្រជាពលរដ្ឋម្នាក់ខ្ញុំឃើញគេកាប់បំផ្លាញធនធានធម្មជាតិឃើញគេបំផ្លាញសម្បត្តិដូនតាបើខ្ញុំមិនរាយការណ៍ទៅសមាជិកឬក៏ខ្ញុំទៅការពារខ្ញុំនឹងជាមានទោសថែមទៅទៀតគឺរួមសំកំណត់ជាមួយឈ្មោះប៉ុន្តែបច្ចុប្បន្ននេះ
សម័យនេះគឺវិបដិសេរីទៅទៀតមិនអញ្ចឹងឯលោកឈើបាទអានេះគឺបាទអញ្ចឹងហើយបានខ្ញុំគិតថានេះក៏ខ្ញុំយល់ថាហេតុអីបានជាអ្នកការពារព្រៃឈើគឺជាឆ្អឹងតឹងកសម្រាប់គេហើយពួកយើងគឺធ្វើការក្នុងការងារព្រៃឈើដូចគ្នាដូចក្រសួងបរិស្ថានក៏ធ្វើការងាររឿងព្រៃឈើក្រសួងកសិកម្មក៏ធ្វើការងាររឿងព្រៃឈើប៉ុន្តែហេតុអ្វីសកម្មជនដូចពួកយើងនេះយើងមិនមានក្របខ័ណ្ឌឬក៏មិនមានយុស័កអីដូចពួកគាត់ប៉ុន្តែយើងនៅតែខិតខំប៉ុន្តែពួកគាត់មានយុស័កមានទូនាទីគាត់មិនបានគ្រប់តាមទូនាទីរបស់គាត់ដូចអ្នកខ្លះអញ្ចឹងពាក់អាវជាកងកម្លាំងជាសមត្ថកិច្ចជាមន្ត្រីជំនាញបែបទៅយកលុយហៅទៅការពីឈ្មោះអានេះគឺជាអ្វីដែលយើងឃើញបច្ចុប្បន្នហើយអានេះមិនមែនជារឿងតែយើងនិយាយតែនិយាយលេងសើចមួយថ្ងៃពីរថ្ងៃយើងចេះនិយាយទេគឺយើងឃើញសត្វតែជាង10ឆ្នាំហើយអំពើពុករលួយហ្នឹងអញ្ចឹងហើយខ្ញុំគិតថារឿងដែលយើងដែលក្រសួងបរិស្ថានថ្មីចេញថ្ងៃទី24ថាមិនអោយប្រជាពលរដ្ឋឬក៏អង្គការសង្គមស៊ីវិលចូលហ្នឹងក៏ធ្វើអីរាយការណ៍ទៅគេហ្នឹងខ្ញុំគិតថានេះជាចេតនាមួយបិទបាំងនៅផុសតាងនៅក្នុងការកំផ្លាញព្រៃឈើក្នុងតំបន់ការពារនេះហើយខ្ញុំគិតថាអាការសាងសង់តូបឬក៏យាមហ្នឹងគឺគិតតែសាងសង់ហ្នឹងគឺខ្ញុំគិតថាជាចេតនាមួយយាមកុំឲ្យមានប្រជាពលរដ្ឋសហគមន៍ទៅចូលរួមនិងអង្គការសង្គមស៊ីវិលផ្សេងទៅចូលរួមនៅកម្មជនទៀតទៅចូលខ្លំមើលនៅកន្លែងហ្នឹងអានេះហើយខ្ញុំគិតថាគឺជាការធ្វើរបងមួយដែលមាំឲ្យទៅក្រុមហ៊ុនដូចជាក្រុមហ៊ុនក្នុងប្រៃឡង់ហើយមានក្រុមហ៊ុនអាស៊ីបាយអបទិកក្រុមហ៊ុនសំអឿនសវណ្ណក្រុមហ៊ុនអង្គរ Flywood ក្រុមហ៊ុនទាំងអស់ហ្នឹងគឺសិតតកែតែមួយទេប៉ុន្តែគ្រាន់ក្រុមហ៊ុនផ្សេងគ្នាខ្ញុំគិតថាអ្នកទាំងអស់គ្នាហ្នឹងព្យាយាមការពារក្រុមហ៊ុនទាំងអស់ហ្នឹងហើយក្រុមហ៊ុនទាំងអស់ហ្នឹងគឺបានកាប់បំផ្លាញព្រៃឈើនៅក្នុងតំបន់ការពារហ្នឹងដែលខ្លួនឯងបានការពារហ្នឹងអញ្ចឹងហើយបាទខ្ញុំគិតថាទោះបីជាមានយុទ្ធនាការយុទ្ធសាស្ត្រយ៉ាងណាក៏ដោយក៏មិនមានការពារបាន 100% ដោយសារតែមន្ត្រីដែលជំនាញហ្នឹងគាត់បានគោរពទូនទីមិនបានធ្វើអ្វីតាមអនុសាសន៍របស់សម្ដេចនាយកចឹងហើយខ្ញុំគិតថាអានេះជាចេតនាមួយហើយចំពោះពួកយើងហ្នឹងគឺជាសប្តាហ៍ថ្ងៃគេបានចាត់ពួកយើងដូចជាមិនមែនជាសកម្មជនទេគឺជាអ្នកដែលជាឆ្អឹងតឹងកទេប៉ុន្តែខ្ញុំសួរថាពួកខ្ញុំធ្វើរាល់ថ្ងៃនឹងសួរថាខ្ញុំមានបានចំណូលបានលុយបានប្រាក់កាក់ពីព្រៃឈើហ្នឹងទេខ្ញុំមានតែចាប់ចាយវិញលុយកាក់អីផ្ទាល់ខ្លួនរបស់ខ្ញុំលក់របស់លក់អីខ្ញុំដើម្បីទៅការពារប៉ុន្តែពួកអស់លោកមានសមត្ថភាពមានពាក់កៅអៅជាមន្ត្រីក្នុងនាមមានទង់ជាតិខ្មែរប៉ុន្តែមិនបានធ្វើការងារក្នុងដួងចិត្តរបស់ដែលប្រជាពលរដ្ឋខ្មែរចង់បានទេបើទៅធ្វើអំពើថោកទាបដើរយកលុយគេស៊ីសំណូកសោកប៉ាន់ជាមួយឈ្មោះហើយមកវាយបហាពួកយើងវិញហើយកុំគិតថាពួកយើងនឹងបានជំនួយពីបរទេសខ្ញុំឃើញថ្មីនេះមានក្រុមមួយខ្លះក្មេងមែនតើកូនក្មេងនិយាយចំទៅអាយុបងអូនខ្ញុំច្រើនណាមកវេតម្លៃមកជេរថាបន្តិចថាពួកឯងសិតតែពួកឆ្លើយបរទេសយកលុយបរទេសយកលុយពីអាមេរិកខ្ញុំសួរថាមានអាមេរិកណាមកឲ្យលុយយើងហើយមានអាមេរិកណាមកការពារសម្បត្តិធម្មជាតិយើងបើយើងមិនចេះការពារខ្លួនឯងម្ចាស់ជំនួយមួយ USAID គេមិនដែលបានលុយឲ្យពួកខ្ញុំទេដោយសារមិនដោយសារខ្ញុំអត់មានអាជ្ញាប័ណ្ណមកក្រសួងបរិស្ថានគេថាអ្នកឯងមានអាជ្ញាប័ណ្ណក្រសួងបរិស្ថានទេតែសុំលុយបានទេរឿងអញ្ចឹងមួយក្រសួងបរិស្ថានហ្នឹងក៏បានប្រាប់ទៅម្ចាស់ជំនួយទាំងអស់ថាកុំអត់ដល់លុយឲ្យពួកសកម្មជនទាំងអស់នឹងពួកវាធ្វើអីធ្វើទៅចឹងហើយបានខ្ញុំគិតថានេះជារឿងមួយដែលយើងសោកស្ដាយក្នុងនាមខ្មែរជាខ្មែរយើងបានជួយគ្នាយើងបានជាជាន់ផលិតគ្នាហើយអ្វីដែលអនុសាសន៍របស់សម្ដេចឆ្នាំ1993សម្ដេចបានចុះអនុក្រឹត្យច្បាស់ណាស់ជាមួយត្រង់រ៉ានដិតដែលកាលនោះមានរដ្ឋាភិបាល2លោកបាននិយាយថាមិនឲ្យមានកងកម្លាំងណាមួយទៅការពារក្រុមហ៊ុនទេប៉ុន្តែបច្ចុប្បន្នអ្នកការពារក្រុមហ៊ុនគឺសុទ្ធតែជាកងកម្លាំងប្រដាប់អាវុធទាំងអស់ចឹងថាច្បាប់នោះបង្កើតមកដើម្បីអីបើសិនជាមួយអត់គោរពទូនទីហើយខ្ញុំគិតថាអារឿងល្មមគួរតែរឿងឈប់អារឿងគម្រាមសម្លាប់អារឿងចាប់ចងទៀតហើយយើងឃើញកន្លងមកប្រហែលថ្ងៃមុនគម្រាមក្រុមរបស់យើងដែលសកម្មជនប្រៃឈើហើយក៏ទៅសួរនាំប្រគាត់នៅប៉ុស្តិ៍សួរគាត់តែគាត់ហ្នឹងគណៈបកអីគេស៊ីអីគេហើយពេលសួរនាំទៅហ៎អេបានចោតប្រកាន់ថាគ្នាលក់គ្រឿងញៀនវិញអាគ្នាហ្នឹងសួរថាតើខ្ញុំមានលក់គ្រឿងញៀនពេញកាបើខ្ញុំមួយថ្ងៃខ្ញុំធ្វើការសំណងឲ្យទៅលុយស៊ីបាយខ្ញុំហ្នឹងអានេះបានជារឿងមួយថាតើរដ្ឋាភិបាលថ្ងៃហ្នឹងមកតាមដានអីពួកយើងជាសកម្មជនយើងមានបានចំណូលបានសាក់បានយូរស្អីរួចគុំគិតថាពួកខ្ញុំហ្នឹងធ្វើការងារប្រៃឈើហ្នឹងដើម្បីទៅចង់បានឋានៈបានបនស័ក្តិអីរបស់ពួកអស់លោកហ្នឹងខ្ញុំអត់ចង់បានទេបើពួកអស់លោកឈប់កាប់រឿងប្រៃឈើនេះខ្ញុំឈប់រិះគន់ទេហើយខ្ញុំមិនមែនទៅធ្វើការងារបន្តទៀតទេខ្ញុំទៅរកស៊ីអីវិញទៅខ្ញុំមិនចង់បានពាក់ព័ន្ធអីប៉ុន្តែពួកអស់លោកហ្នឹងជាអ្នកធំហ្នឹងជាអ្នកផ្កាយ1ផ្កាយ2អ្នកកាប់ហើយបើយើងមើលតាមព្រំដែនទាំងអស់គឺអ្នកកងកម្លាំងប្រដាប់អាវុធទាំងអស់គឺសុទ្ធតែជាឈ្មោះរស់ស៊ីឈឺទាំងអស់អញ្ចឹងហើយខ្ញុំគិតថាអានេះវាដល់ពេលដល់វេលាថារដ្ឋាភិបាលគួរតែមានយុទ្ធនាការដើម្បីទប់ស្កាត់
ហើយគ្មាននរណាគេអាចការពារបានក្រៅពីខ្លួនយើងទេបើយើងចាំតែម្នាក់គឺយើងចប់ហើយចឹងហើយបាទយើងសប្តាហ៍ថ្ងៃយើងមានយុទ្ធនាការជំហានទី1ជំហានទី2ហ្នឹងដើម្បីធ្វើឲ្យប្រជាពលរដ្ឋនឹងមានការក្រោកឈរមិនក្រោកឈរការពារអីក្រោកឈរធ្វើតវ៉ាប្រឆាំងមួយណាគេគឺយើងក្រោកឈរការពារធនធានរបស់យើងការពារប្រៃឈើរបស់យើងហើយអ្នកខ្លះក៏បានចូលរួមអ្នកខ្លះហ្នឹងក៏ខ្លាចសុំតែធ្វើបដាមកទៅស្អីថាសុំយុទ្ធនាការបិទក្រុមហ៊ុនហើយឲ្យរដ្ឋាភិបាលទប់ស្កាត់ហ្នឹងក៏មិនហ៊ានថតផងអញ្ចឹងហើយខ្ញុំគិតថាតើម្នាក់ហ្នឹងរស់មកដើម្បីអីគេបើអត់ការពារជាតិអត់ការពារប្រទេសជាតិរបស់ខ្លួនឯងអញ្ចឹងខ្ញុំសំណពើទៅឲ្យប្រជាពលរដ្ឋចូលរួមហើយពួកខ្ញុំមិនមែនថាខ្ញុំម្នាក់ពីរនាក់មានប្អូនហេនស្រស់មានខ្ញុំមានលោកអ៊ូចលេងមានលោកតំម្លៃអាចទៅការពារបានទេសំខាន់តែបងប្អូនអានេះជាសម្បត្តិជាតិរបស់បងប្អូនអត់គិតថាឃើញគេចេះតែលួចសម្បត្តិជាតិរបស់បងប្អូនហើយបងប្អូនគិតថាមិននៅតែធ្វើបង្ងើយកតោចអាហ្នឹងវានឹងអស់ហើយបងប្អូនខ្ញុំគិតថារឿងប្រៃឈើរឿងប្រៃឈើធំណាបាទរឿងធំយ៉ាងម៉េចបងប្អូនដឹងថាក្នុងមួយឆ្នាំតើគេបានប្រាក់ចំណូលពីប្រៃឈើខ្មែរប្រហែលនេះបើបងប្អូនស្ដាប់បើបងប្អូនដឹងរឿងមិនឈឺចាប់កសែតព័ត៌មានរបស់វៀតណាមគេបានសរសេរថាក្នុងតែកន្លះឆ្នាំគេអាចបូកប្រមូលផលពីប្រៃឈើបានចំនួនជាង$5000 លានហើយគេមិនមែនប្រទេសគេមានប្រៃឈើផងគេយកតែពីយើងឯនឹងឡាយផងក្នុងកន្លះឆ្នាំគេធ្វើចំនួនលើខ្នងរបស់យើងគេបានជាង$5000 លានសួរតែ$5000 លានហ្នឹងតើមានចូលកម្ពុជាប្រហែលទេក្រសួងកសិកម្មថ្មីនេះខែ1ខែមករាណាចំណូលចូលប្រៃឈើតែ$4ទៅ$5 លានយើងគិតមើលក្នុងមួយឆ្នាំហើយសួរតើក្នុងមួយថ្ងៃនេះដឹករាប់$10 លានតើលុយទៅណាយើងបាត់បង់ប្រៃឈើហើយចំណូលមិនចូលជាតិទៀតអានេះជាប្រសាសន៍របស់ឯកឧត្តមសៅសុខាគាត់បានមានប្រសាសន៍ប៉ុន្តែគាត់ថានៅតែគ្មានការអនុវត្តត្រឹមត្រូវអញ្ចឹងហើយខ្ញុំចង់ឲ្យបងប្អូនដឹងថារឿងប្រៃឈើនេះរឿងធំណាស់មិនមែនតូចតាចទេហើយម្ចាស់ជំនួយទាំងអស់គឺមានការព្រួយបារម្ភខ្លាំងបំផុតដែរគេបានជួយលើទៅអង្គការធំមួយចំនួនក៏អត់មានបានធ្វើការដែរអានេះខ្ញុំនិយាយត្រង់ដែរអ្នកខ្លះមានជំនួយរាប់សិបលាន$ដូចជា CI ដូចជា Wallace Alliance ធ្វើការនៅក្នុងតំបន់ខណ្ឌមុំឋានប៉ុន្តែនៅតែមានឈើចេញក្នុងជួរក្នុងកង្វះនឹងរហូតមានការកាប់បំផ្លាញហើយម្ចាស់ជំនួយគឺជំនួយរាប់សិបលាន$ដល់អង្គការធំហ្នឹងអញ្ចឹងហើយបានយើងព្យាយាមប្រមូលផុសតាមប្រមូលឯកសារដើម្បីឲ្យម្ចាស់ជំនួយមានការគិតពិចារណាថាពេលដែលអស់លុយហើយឈើនៅតែកាត់ទៀតអានេះបានជាបញ្ហាដែលយើងត្រូវគិតទាំងអស់គ្នាហើយមិនមែនគ្មានអ្នកណាគេអាចជួយបានការខ្លួនយើងទេយើងកុំគិតថាពួកចំោះស្រួយណាមកជួយយើងបានហើយកុំគិតថាបរទេសណាមកជួយការពារយើងចឹងហើយបាទខ្ញុំគិតថាក្មេងៗមួយចំនួនដែលឃើញចូលខមមិននៅក្នុងក្រុមរបស់ខ្ញុំឃើញខមមិននៅក្នុង N1M page អីហ្នឹងថាសិតពួកខ្ញុំពួកអ្នកស៊ីឈ្នួលស៊ីអីតែអ្នកឯងហ្នឹងខ្ញុំមិនដែលបានថវិកាពីអ្នកណាមករៀលទេប៉ុន្តែអ្នកឯងហ្នឹងគឺជាអ្នកស៊ីឈ្នួលរបស់គេដែលបង្កើតក្រុមដើម្បីមកវាយបហាពួកខ្ញុំប៉ុន្តែខ្ញុំមិនជឿក្បាលអានេះរឿងទូចមកខ្ញុំពួកកូនក្មេងហ្នឹងតែរឿងទូចមកខ្ញុំអត់មានបញ្ហាមកខ្ញុំអ្វីខ្ញុំធ្វើគឺឆន្ទៈខ្ញុំឆន្ទៈជាប្រវត្តិបាទលោកឧត្តមក្នុងរយៈពេលចុងក្រោយនេះឃើញថាយុវជនខ្មែរពាក់ព័ន្ធទៅនឹងបញ្ហាព្រៃឈើពាក់ព័ន្ធទៅនឹងបញ្ហាសង្គមហាក់បីដូចជាមានភាពសោះអង្គើយក្នុងការគិតគូរណាស់បាទប៉ុន្តែយុវជនមួយចំនួនមួយភាគធំហ្នឹងគឺថាគិតគូរពីរឿងតែបញ្ហានៃការលាបពណ៌ការជេរប្រមាថគ្នាទៅវិញតើចំណុចទាំងអស់នេះនឹងវាជាហានិភ័យយ៉ាងម៉េចដែរទៅសម្រាប់សង្គមជាតិទាំងមូលបាទអានេះវាពាក់ព័ន្ធនឹងចំណេះដឹងប្រកបនៅការចេះដឹងប្រកបហើយការគាត់មើលទៅអនាគតវែងឆ្ងាយឬក៏ខ្លីតែប៉ុណ្្នឹងឯងពួកអ្នកទាំងអស់ហ្នឹងសិតតែបានលៀបសការៈពីក្រុមនីមួយដើម្បីបង្កើតមកដើម្បីមកវាយបហាអ្នកស្នេហាជាតិវាយបហាអ្នកដែលធ្វើការងារផលប្រយោជន៍សម្រាប់ជាតិពេលដែលយើងឃើញយើងលេចធ្លោយើងខំប្រឹងធ្វើបានសមិទ្ធផលគឺមកវាយបហាបដួលយើងហើយក្រុមហ្នឹងគឺគ្មានក្រុមណាដែលជាក្រុមរបស់គណៈបព្វជិជនមិននិយាយចំទេហើយខ្ញុំក៏មិនមែនស្អប់គណៈបព្វជិជនដែរតាខ្ញុំយាយខ្ញុំគឺសុទ្ធតែជាមនុស្សរបស់គណៈបព្វជិជនទាំងអស់គ្មានណាគេម្នាក់មិនជាគណៈបព្វជិជនទេប៉ុន្តែពេលខ្លះក៏ត្រូវតែយល់ថាយើងធ្វើដើម្បីផលប្រយោជន៍ជាតិរួមយើងមិនមែនធ្វើដើម្បីប៉ះអញ្ចឹងហើយសូមអស់លោកមេត្តាយល់ហើយមេត្តាជ្រាបពេលដែលគេធ្វើការកំចោតថាគេនឹងជាគណៈបព្វប្រឆាំងពីព្រោះថាគេឃើញខុសថាខុសឃើញត្រូវថាត្រូវហើយចំពោះខ្ញុំនិយាយអត្រង់ខ្ញុំស្បត់ខ្ញុំមិនដែលទៅបោះឆ្នោតមកស្លឹកទេតែខ្ញុំកើតមកពីព្រោះខ្ញុំគិតថាខ្ញុំធ្វើការងារដើម្បីផលប្រយោជន៍ជាតិគឺជាជាតិនិយមអ្នកណាដឹកនាំទៅសំខាន់ឲ្យអ្នកឯងគិតផលប្រយោជន៍ជាតិស្រឡាញ់ជាតិអានោះខ្ញុំគ្រប់គ្រងហើយប៉ុន្តែអ្នកឯងមិនមកលៀបពណ៌ខ្ញុំថាខ្ញុំជាបកប្រឆាំងជាអាយ៉ងផងអានេះអានោះទេខ្ញុំមិនដែលបាន
ប្រាក់ចំណូលពីខាងណាមករៀលគឺខ្ញុំធ្វើដួងចិត្តរបស់ខ្ញុំយ៉ាងច្រើនខ្ញុំទៅណាទៅនៃក្រៅប្រទេសអីខ្ញុំធ្វើការអីយើងបានបងប្អូនក្រៅប្រទេសអាណិតស្រឡាញ់ទៅជួយទៅគាត់រឿងឪពុកខ្ញុំស្លាប់ជួយទៅព្រោះខ្ញុំបានលុយធ្វើការពីហ្នឹងទេបើថាឲ្យទៅយកទៅសុំគេឬក៏ទៅទាឬក៏ធ្វើបំរើបកណាឬក៏ខ្ញុំធ្វើបរាបកុលណាពួកខ្ញុំមិនដែរធ្វើអញ្ចឹងទេព្រោះខ្ញុំធ្វើគិតពីផលប្រយោជន៍ជាតិធំការងារប្រៃឈើគឺយើងអត់មានបែងចែកបាក់ពុកបើឯងល្អឯងចូលរួមមួយយើងបានបាទបងឧត្តមនៅពេលដែលបងដែលចូលរួមចូលទៅក្នុងព្រៃដើម្បីធ្វើពិធីរំលឹកខួបវិញ្ញាណក្ខន្ធឪពុករបស់លោកដែលដូចថាត្រូវបានជន់ដៃដល់បាញ់សម្លាប់កាលពីអំឡុងឆ្នាំ2012ហ្នឹងថាតើពេលនោះមានការមានជួបនៅឧបសគ្គអីខ្លះការរាំងស្ទះអីខ្លះនៅក្នុងកម្មវិធីហ្នឹងបាទខ្ញុំសូមនិយាយសង្ខេបនៅក្នុងពីកម្មវិធីបន់គម្រប់ខួប8ឆ្នាំរបស់លោកជិតវិធីដែលយើងធ្វើនៅស្រុករវៀងខេត្តព្រះវិហារក្នុងតំបន់ព្រៃឡង់ពេលដែលយើងគ្រោងធ្វើពិធីខួបនៅថ្ងៃទី26ខែមេសាឆ្នាំ2020នេះយើងបានគ្រោងធ្វើតាំងពីថ្ងៃទី22យើងគ្រោងធ្វើបាទពេលហ្នឹងយើងគ្រោងធ្វើយើងក៏បាននិយាយថាយើងនឹងធ្វើនៅទីណាយើងមិនបញ្ជាក់ទៅតាំងពេលដែលយើងធ្វើប៉ាប់ថ្ងៃ24ក្រសួងបរិស្ថានចេញរបាយការណ៍មួយភ្លាមថាមិនអោយអង្គការសង្គមស៊ីវិលឬក៏ប្រជាពលរដ្ឋឬក៏ជាសហគមន៍ឬក៏ជាសិស្សនិស្សិតចូលព្រៃឡង់ដោយមិនមានការអនុញ្ញាតទេទី1អានេះជាការដែលគេរាំងស្ទះរបស់យើងហើយពេលដែលខ្ញុំគិតថាមិនឲ្យធ្វើនៅក្នុងព្រៃឡង់មិនឲ្យធ្វើចោះពេលខ្ញុំទៅដល់ពីព្រោះកម្មវិធីយើងគ្រោងទៅហើយខ្ញុំបានដឹកនាំមនុស្សចំនួនជាងប្រហែលជា50នាក់ដែលមានម៉ូតូជាង20ដឹកនាំទៅស្រុករវៀងហ្នឹងទៅដល់ផ្ទះឃឹមហ្នឹងខ្ញុំក៏បានបែងចែកឲ្យពួកគាត់សម្រាប់ស្រាប់តែម៉ោងខ្ញុំទៅដល់ប្រហែលជា1ម៉ោងមានប៉ូលីសម្នាក់គាត់មកកត់វត្តមានគាត់អីគាត់ថាអីទេក្នុងកត់វត្តមានខ្ញុំក៏បានជំរាបថាអូខេអ្នកដែលចូលរួមមានមកតាមបណ្ដាខេត្តអ្នកសិទ្ធិជាអ្នកសិទ្ធិការអ្នកស្គាល់ហ្នឹងពេលទៅដល់យប់បាត្រៀតបន្តិចពេលដែលពួកយើងរៀបចំទៅញ៉ាំបាយម៉ោង8 7កន្លះ8ស្រាប់តែមានប៉ូលីសមកក្រុមជាមួយនឹងអភិបាលរងស្រុករវាងហ្នឹងគាត់បានចូលមកគាត់ក៏បានណែនាំខ្ញុំថាมันអាចមានការជួបជុំបានទេដោយសារតែមានក្រសួងសុខាភិបាលគាត់មានការហាម5មិនឲ្យមានការជួបជុំពីព្រោះថាអំពីបញ្ហាជំងឺ Covid ខ្ញុំគោរពតាមបទបញ្ជារបស់ក្រសួងសុខាភិបាលព្រោះជំងឺ Covid វាកើតឡើងទូទាំងពិភពលោកខ្ញុំគោរពពេលនោះខ្ញុំមានម៉ាស៊ីនបាញ់កម្ដៅខ្ញុំមានម៉ាស់ការពារខ្ញុំមានជែលលាងដៃហើយខ្ញុំរក្សាកម្រិតគ្នាប៉ុន្តែអ្នកដែលបានទៅអប់រំខ្ញុំនោះក្នុងនោះមានមន្ត្រីក្រសួងសុខាភិបាលហើយនិងអភិបាលរងស្រុកហ្នឹងអ្នកខ្លះហ្នឹងគាត់អត់មានកម្រិតពីគ្នាគាត់អត់មានបានទាំងពាក់ម៉ាស់ទេអភិបាលរងស្រុកហ្នឹងនិយាយមួយខ្ញុំអត់មានគឺតាំងក្នុងថតបងគឺថតទេអត់មានពាក់ម៉ាស់ហើយមានជែលលាងដៃមានការពារអីទេហើយយកមនុស្សមកអប់រំហ្នឹងអត់មានបានអង្គុយកម្រិតគ្នាហួស5ទឹកទៅគឺអង្គុយជាប់គ្នាមកពួកបបប្លេហ្នឹងពេលអញ្ចឹងហើយខ្ញុំក៏សម្រេចនិយាយមកគាត់ថាអញ្ចឹងខ្ញុំសុំធ្វើបានអត់គាត់ថាឲ្យធ្វើមកទូខ្ញុំភាសាក្រុមថាអូខេបើឲ្យធ្វើអត់ទៅអញ្ចឹងខ្ញុំសុំផឹកឡើងបានចាំខ្ញុំចាញ់មកបានអត់គាត់ថាអត់ទេបើសិនជាអត់ចាញ់ទេគាត់អភិបាលស្រុកនឹងយកបលិសទៅហ៊ានហ្នឹងមកលើកម្លាំងពីស្រុកមកចាប់យកទៅឃុំខ្លួន14ថ្ងៃអំពីបញ្ហា Covid ហ្នឹងដែរខ្ញុំថាលោកពូខ្ញុំគោរពបើសិនជាខ្ញុំមានកម្ដៅលើសពី38អូខេលោកពូអាចយកខ្ញុំទៅឃុំខ្លួនចោះប៉ុន្តែពួកយើងសិតតែជាអត់មានកម្ដៅណាដល់38ត្រឹម36តិចតួចទៅប៉ុណ្ណោះពេលហ្នឹងហើយសិតតែយើងអ្នកស្គាល់ទាំងអស់អានេះហើយខ្ញុំគិតថាគេបានយកជារឿងរាល់ឆ្នាំការធ្វើបន់គោលរបស់លោកជិតវិធីនេះគឺពិបាកមែនទេដោយសារតែម៉េចខ្ញុំមិនយល់រឿងរដ្ឋាភិបាលថារដ្ឋាភិបាលគាត់មានអ្វីលាក់បាំងឬក៏គាត់នៅពីក្រោយគិតកម្មនឹងយ៉ាងម៉េចបានគាត់មានការភ័យព្រួយអំពីការធ្វើរំលឹកខួបនឹងខ្លាំងម៉េចហើយយើងគ្រាន់តែរំលឹកខួបយើងអត់បានអីយើងគ្រាន់តែទិសកសលទៅឲ្យគាត់ហើយគាត់ថាទៀមទារយុទ្ធធម៌គាត់ប៉ុណ្ណឹងក៏គេមិនឲ្យធ្វើដែរអញ្ចឹងហើយខ្ញុំគិតថានេះជាចេតនាមួយដែលរដ្ឋាភិបាលមិនមានឆន្ទៈការពារប្រៃឈើព្រោះរដ្ឋាភិបាលបានស្អប់បុគ្គលដែលការពារប្រៃឈើរួចទៅហើយអញ្ចឹងហើយខ្ញុំគិតថារដ្ឋាភិបាលគួរតែមានការគិតគូរសារថ្មីហើយក៏គួរយល់អារម្មណ៍ដែលខ្ញុំតែជាគ្រួសារសពហ្នឹងខ្ញុំបាត់បង់ឪពុកមួយទាំងមូលបាត់បង់សកម្មជនការពារប្រៃឈើមួយទាំងមូលដែលជារបស់ខ្មែរហើយរដ្ឋាភិបាលមិនបានធ្វើអីជាសាររំលែកទុកអីបែរទៅជាជន់ឈ្លីមិនឲ្យពួកយើងទៅធ្វើបន់ធ្វើខូបទៅទៀតអញ្ចឹងខ្ញុំគិតថាអានេះជារឿងខូខើបំផុតសម្រាប់ខ្ញុំតែឲ្យពួកខ្ញុំហើយពេលហ្នឹងពួកខ្ញុំក៏សម្រេចចិត្ត
ចេញពីភូមិនឹងយប់ហើយខ្ញុំក៏ធ្វើដំណើររយៈពេលជាង 3-4 ម៉ោងហើយជាម៉ោង 3 ភ្លឺមកខ្ញុំចូលដល់ក្នុងព្រៃឡង់ហើយខ្ញុំសម្រាប់ហើយម៉ោង 1 យប់យើងអាចធ្វើពិធីបានហើយពេលយើងក្រោយយើងធ្វើពិធីហ្នឹងក៏មានទាហានមានអីដែលចូលទៅរកពួកយើងនៅក្នុងព្រៃហ្នឹងដើម្បីថាគេចោទថាពួកយើងហ្នឹងជាអ្នកធ្វើអភិគមឬក៏ជាក្រុមមកទៀមពួកទាហានទាំងអស់ហ្នឹងគេចោទយើងដែលដឹកនាំដោយអាដាមសណៃស្រេចទឹកដែលនៅខាងព្រះវិហារហ្នឹងតែម្ដងបាទហើយបងអូនហេងស្រស់នៅទីនេះទេបងអូនហេងស្រស់បាត់បង់នៅទីនេះបាទបងហេងស្រស់ប្រសិនបើដូចបងអូនជួយដំរស្មីលើកឡើងដូច្នេះថាតើបញ្ហាព្រៃឈើនេះក្រសួងបរិស្ថានហើយនឹងក្រសួងកសិកម្មនឹងគួរតែមានការទទួលខុសត្រូវយ៉ាងម៉េចដែរទៅចំពោះបញ្ហាព្រៃឈើដែលរងនឹងការកាប់បំផ្លាញរាល់ថ្ងៃនេះហើយដូចប្រសិនបើនៅប្រទេសជឿនលឿនវិញគឺថារដ្ឋមន្ត្រីដែលមិនអាចទប់ស្កាត់បទល្មើសព្រៃឈើបានដូច្នេះគេអាចនឹងលាលែងពីតំណែងហើយបាទសម្រាប់កម្ពុជាវិញគួរតែមានយកគំរូធ្វើអញ្ចឹងដែរទេបាទលោកហេងស្រស់ខ្ញុំគិតថាថាបានទីការបើសិនជាគាត់ល្អខ្ញុំគិតថាប្រៃទាំងពីរហ្នឹងគាត់អត់បានអង្គុយហាក់មើលមកវិញរដ្ឋមន្ត្រីក្រសួងកសិកម្មឬបងបាទសូមជួយបាទរដ្ឋមន្ត្រីក្រសួងកសិកម្មគាត់មិនមែនជារដ្ឋមន្ត្រីដើម្បីមកសម្រួលឲ្យវិជាបរដ្ឋនឹងគាត់មានការដាំដរល្អមិនមែនឲ្យវិជាបរដ្ឋនឹងមានការហូបចុកមិនឲ្យវិជាបរដ្ឋនឹងមានបន្លែមានអីគ្រប់សពទេគាត់ជារដ្ឋមន្ត្រីមួយបង្កើតមកដើម្បីតែសញ្ញេដើម្បីលក់សម្បត្តិជាតិខ្លួនឯងទី2ក្រសួងបរិស្ថានមិនមែនជាក្រសួងបរិស្ថានដើម្បីការពារសម្បត្តិជាតិខ្លួនឯងមិនមែនជាក្រសួងដើម្បីការធនធានធម្មជាតិទេដែលជាក្រសួងការពារបុគ្គលជាក្រសួងការពារក្រុមហ៊ុនហេតុអីបានខ្ញុំលើកឡើងហ៊ានលើកខ្ញុំធ្វើការសិក្សាស្រាវជ្រាវខ្ញុំចូលស៊ើបអង្កេតរយៈពេល3ទៅ4ឆ្នាំខ្ញុំឃើញថាអ្នកដែលសញ្ញេឲ្យមានការដឹកជញ្ជូនឈើចេញទៅលក់នៅខាងក្រៅប្រទេសនឹងគឺចេញពីក្រសួងអ្នកដែលការពារឲ្យក្រុមកម្មករឲ្យក្រុមឈ្មួញទាំងអស់ចូលកាប់នៅក្នុងតំបន់ព្រៃការពារបានគឺមន្ត្រីបរិស្ថានជាអ្នកការពារអ្នកដែលប្រព្រឹត្តអំពើពុករលួយតាមតំបន់ការពារទាំងអស់ហ្នឹងគឺជាមន្ត្រីថ្នាក់មូលដ្ឋានជាមន្ត្រីការពារនៅក្នុងតំបន់ហ្នឹងជាមន្ត្រីថ្នាក់លើជាមន្ត្រីអនុប្រធានទីអ្នកខ្លះហ្នឹងមានទុននទីថ្នាក់អនុប្រធានមន្ទីរធានស្ដីទីមន្ទីរហ្នឹងក៏ជាអ្នកដែលចូលដៃចូលជើងការប្រព្រឹត្តអំពើពុករលួយនេះដែរជាក់ស្ដែងដូចជានៅតំបន់ពោធិ៍សាត់ខ្ញុំទៅមកថ្មីទេខ្ញុំសិក្សាស្រាវជ្រាវឃើញថាអ្នកដែលស្ថិតនៅក្នុងខេត្តពោធិ៍សាត់ទាំងអស់នោះគឺសិតតែជាអ្នកជាប់ពាក់ព័ន្ធក្នុងការទទួលបាននៅសំណូកសិតតែជាអ្នកដែលទទួលបានលុយដុល្លាររាប់ម៉ឺនដុល្លារដែលក្រុមឈ្មួញបានបង់ឲ្យនៅក្នុងនោះដូចជាមានឧក្រិដ្ឋកម្មព្រៃឈើជាច្រើននៅក្នុងតំបន់ជួរភ្នំក្រវាញហើយគាត់បែរជាមកស្រែកប្រាប់ខ្ញុំប្រាប់ថានៅក្នុងតំបន់ជួរភ្នំក្រវាញខេត្តពោធិ៍សាត់មានការកាប់បំផ្លាញនឹងដឹកជញ្ជូនឈើហើយគាត់ស្រែកថាគ្មានទេនៅក្នុងតំបន់របស់គាត់គ្មានទេប៉ុន្តែដល់ពេលមន្ត្រីកងរាជអាវុធហត្ថចុះទៅគាត់ចុះទៅបក្រាបបែរជាមានឃើញការកាប់នឹងដឹកជញ្ជូនឈើដោយសិតតែរថយន្តអារាវសិតតែជារថយន្តអាបកង់តែនេះជាអ្វីអានេះហើយបានថាគាត់បើសិនជាគាត់មានឆន្ទៈក្នុងការទប់ស្កាត់កុំឲ្យមានការកាប់បំផ្លាញព្រៃឈើខ្ញុំថាសូម្បីតែដើមឈើមួយដើមក៏មិនអាចដឹកចេញពីតំបន់ព្រៃការពារបានទេអញ្ចឹងហើយបើឈើដែលដឹកចេញពីព្រៃការពារបានគឺសិតតែជាមានការបើកផ្លូវជាការបើកភ្លើងឃីវចេញពីមន្ត្រីទាំងអស់ហ្នឹងហើយបើមន្ត្រីទាំងអស់ហ្នឹងមិនបានតបាក់លុយគេបើមិនបានស៊ីលុយគេទេឈើរបស់ខ្ញុំមិនបានខ្ចាត់ចេញពីគល់ទេបាទប៉ុន្តែលោកហេងស្រស់ដូចថាក្នុងពេលថ្មីនេះរដ្ឋមន្ត្រីក្រសួងបរិស្ថានបានប្រកាសថាក្រសួងហ្នឹងបានលក់ឧថាកាបោនដល់ទៅជាចំនួនខ្ទង់ប្រហែលជា$20 លានឯណោះដូចថាកាបោនដែលចេញពីធម្មជាតិបាទតើបញ្ហានេះបងអូនមានដឹងទេហើយថាតើលុយទាំងអស់នោះខាងក្រសួងនឹងយកទៅធ្វើអីហើយនៅពេលដែលព្រៃឈើអស់ដូច្នេះតើកាបោននឹងអាចនឹងបន្តលក់បានទៀតដែរទេទៅថ្ងៃខាងមុខបាទ
លុយទាំងអស់ដែលលក់កបោនឹងខ្ញុំមិនបានទៅលំអិតថាក្រសួងនឹងគាត់បានយកទៅចាយវាទៅលើអីខ្លះទេប៉ុន្តែបើសិនតែសម្រាប់ខ្ញុំដឹងលុយនឹងដូចជានៅក្នុងក្រសួងបរិស្ថានហើយខ្ញុំមិនដឹងថាគាត់នឹងយកទៅធ្វើស្អីទៀតទេប៉ុន្តែបើសម្រាប់ខ្ញុំគិតថារាជរដ្ឋាភិបាលហើយនឹងក្រសួងបរិស្ថានបើសិនជាគាត់នៅតែបន្តក្នុងការឲ្យមានការកាប់បំផ្លាញព្រៃឈើបន្តទៀតខ្ញុំគិតថាសូម្បីតែប្រាក់100ខ្មែរក៏គ្មាននៅក្នុងហប៉ាវផងឥឡូវយើងគិតមើលសូម្បីតែព្រៃឈើសួរថាឯណាឥឡូវនៅព្រៃតាណាដែលថាព្រៃសម្រាប់ឲ្យអ្នកដែលធ្វើការកាប់បំផ្លាញទាំងអស់ហ្នឹងសម្រាប់យកទៅលក់នៅក្រៅប្រទេសសិតតែព្រៃតំបន់ការពារទាំងអស់ហេតុអីបានជាមានព្រៃឈើនឹងយកទៅលក់នៅខាងក្រៅប្រទេសអញ្ចឹងហើយបន្តិចទៀតហ្នឹងតើអស់ព្រៃទៅហ្នឹងសូម្បីតែនាយករដ្ឋមន្ត្រីសូម្បីតែរដ្ឋមន្ត្រីសូម្បីតែមន្ត្រីថ្នាក់ក្រោមមួយចំនួនទៀតហ្នឹងរត់ទៅលុយបើប្រាក់ខែឲ្យមន្ត្រីថ្នាក់ក្រោមទៀតហ្នឹងក៏គ្មានផងចឹងហើយរាជរដ្ឋាភិបាលគាត់គួរគិតឲ្យពិចារណាឲ្យមែនទែនហើយសម្រាប់ខ្ញុំការដែលខ្ញុំតាមដានកន្លងមកចំពោះលុយមួយចំនួនដែលទទួលបានការទទួលបានពីម្ចាស់ជំនួយទទួលបានពីការលក់អ្វីផ្សេងហ្នឹងខ្ញុំគិតថាមិនចម្លែកទេបែរជាចូលក្នុងហាប៉ាវពួកគាត់ដែរបើសិនឲ្យចែកទៅដល់សកម្មជនដែលគាត់ធ្វើការការពារព្រៃឈើនោះដូចជាមិនមានទេដូចជាខាងអង្គការសង្គមស៊ីវិលដូចជាសកម្មជនព្រៃឈើដូចជាអ្នកដែលសកម្មក្នុងការទប់ស្កាត់កុំឲ្យមានការកាប់បំផ្លាញព្រៃឈើនៅក្នុងប្រទេសកម្ពុជាឲ្យគាត់ទៅទទួលបានលុយពីក្រសួងបរិស្ថានយកមកប្រើប្រាស់ដើម្បីទប់ស្កាត់កុំឲ្យមានការកាប់បំផ្លាញព្រៃឈើដូចវាគ្មានទេអញ្ចឹងហើយខ្ញុំគិតថាលុយទាំងអស់ហ្នឹងវាមិនខ្ចាត់ទៅណាក្រៅទៅពីក្នុងកប៉ាល់របស់គាត់ទេបាទសូមអរគុណច្រើនបងអូនហេងស្រស់ហើយចំណែកបងអូនឧត្តមរស្មីតើមានអ្វីចង់បន្ថែមដែរទេទៅលើចំណុចទាំងអស់នេះថាតើនៅពេលដែលព្រៃឈើរបស់ខ្មែរគឺថាมันអាចការពារបានដូច្នេះឈ្មួញនៅតែបន្តកាប់រោងចក្រអាឈើនៅតែបន្តមាននៅក្នុងព្រៃចហោហែក្នុងការអាឈើជ្រៀកឈើយ៉ាងកក្រឹកក្រែងប្រមូលឈើពីខាងក្រៅចូលរោងចក្រអាចេញយកទៅលក់នៅក្រៅប្រទេសដូច្នេះសម្រាប់បងអូនវិញតើរដ្ឋមន្ត្រីដែលទទួលបន្ទុកទាំងអស់ហ្នឹងគួរមានការទទួលខុសត្រូវយ៉ាងម៉េចដែរទៅជុំវិញនៃភាពបរាជ័យឬក៏ការខកខានរបស់ខ្លួនក្នុងការទប់ស្កាត់ទៅលើបញ្ហាបទល្មើសព្រៃឈើហ្នឹងបងអូនឧត្តមបាទបើសិនជាខ្ញុំសង្កេតមើលបច្ចុប្បន្នរដ្ឋមន្ត្រីទាំងពីរក្រសួងហ្នឹងគួរតែមានការពិនិត្យទាំងអត់អន់ទៅលើក្រុមហ៊ុននីមួយៗដែលបានចុះបញ្ជីដែលបានក្រុមហ៊ុនទាំងអស់ហ្នឹងបានផ្សាំទានទៅឲ្យក្រុមហ៊ុនទាំងអស់ហ្នឹងព្រោះក្រុមហ៊ុនទាំងអស់ហ្នឹងគាត់ធ្វើទី1លើសនឹងអាជ្ញាប័ណ្ណលើសនឹងដែនកំណត់នៅក្នុងកិច្ចព្រមព្រៀងរវាងក្រសួងកសិកម្មបរិស្ថានជាមួយក្រុមហ៊ុនហើយខ្ញុំគិតថាក្រសួងទាំងពីរហ្នឹងគួរតែបញ្ឈប់នៅការផ្ដល់លិខិត PC ក្នុងការដឹកជញ្ជូនឈើទូទាំងប្រទេសគួរតែបញ្ឈប់នៃការផ្ដល់ដីព្រៃសម្បត្តិទៅដល់ក្រុមហ៊ុននានាដើម្បីជាការងារទប់ស្កាត់បញ្ហាព្រៃឈើសពថ្ងៃពីព្រោះបញ្ហាព្រៃឈើសពថ្ងៃវាឈានដល់ចំណុចក្រហមចំណុចសង្គ្រោះមិនទាន់ហើយបើសិនជាក្រសួងនៅតែផ្ដល់សម្បត្តិទៅទាំងអស់នេះខ្ញុំគិតថាមិនយូរព្រៃឈើខ្មែរយ៉ាងយូរ10ឆ្នាំទៀតនឹងអស់ហើយប្រជាពលរដ្ឋខ្មែរនឹងមិនបានស្គាល់ព្រៃឈើហើយសហគមន៍ក៏មិនមានការប្រមូលផលអនុផលព្រៃឈើបានដែរដោយពីការដងជាប់ច្បាស់ហ្នឹងទី2ក្រសួងគួរតែមានវិធានការទៅលើមន្ត្រីរបស់ខ្លួនដែលមានការស៊ីសំណូកសុកប៉ាន់ពីឈ្មួញឈើទាំងអស់តែក្នុងនោះគឺមានយើងដឹងហ្នឹងគឺមានក្រសួងបរិស្ថានហ្នឹងគឺមានការស៊ីសំណូកសុកប៉ាន់ខ្លាំងមែនទែនមន្ត្រីតាមមូលដ្ឋានហ្នឹងចឹងហើយសូមឲ្យរដ្ឋមន្ត្រីសាយសម្អាងគាត់មានវិធានការមើលទៅលើខាងនោះរឿងនេះខ្ញុំធ្លាប់ជួបគាត់ម្ដងដែរនៅក្រសួងបរិស្ថានខ្ញុំបានសួរគាត់ដែរថាបងសូមបងមេត្តាមើលមន្ត្រីទាំងអស់ហ្នឹងពីព្រោះមន្ត្រីទាំងអស់ហ្នឹងអ្វីដែលខ្ញុំដឹងគឺស៊ីលុយគេមានអ្នកខ្លះស៊ីលុយគេហើយគាត់ថាគាត់ដឹងដែរប៉ុន្តែគាត់នឹងព្យាយាមកែប្រែហើយអ្វីដែលរឿងកបោនហ្នឹងគាត់និយាយហើយគាត់ថាគាត់ព្យាយាមលក់កបោនដើម្បីជួយសហគមន៍ព្រៃឡង់ប៉ុន្តែមិនដឹងថាលុយហ្នឹងទៅដល់ណាដល់ណីឬក៏វាអាចជាសម្រាប់ដល់ធូដល់ពួកគាត់យ៉ាងម៉េចទេខ្ញុំអត់ដឹងទេបញ្ហាបច្ចុប្បន្នដោយសារតែខ្ញុំអត់បានតាមដានពីបញ្ហាលុយហ្នឹងទេប៉ុន្តែដូចខ្ញុំនិយាយអ្វីច្បាស់អញ្ចឹងគួរតែចាប់មន្ត្រីរបស់ខ្លួនដែលស៊ីសំណូកសុកប៉ាន់ពីឈ្មោះហ្នឹងយកមកដំទានទោសហើយដាក់ពន្ធនាគារយ៉ាងមានការជាគំរូដល់អ្នកផ្សេងខ្ញុំគិតថាបើសិនជាមន្ត្រីទាំងអស់ហ្នឹងបើទៅសឹងតែជាប់គុកស្មើទៅសឹងតែគុកដាក់គ្មានផងមន្ត្រីជំនាញទាំងអស់គុកប្រៃសនថាដាក់គាត់គ្រប់គុកស្រុកខ្មែរហ្មង
ខ្ញុំថាបើសិនជាអាចធ្វើគុកដាក់សឹងតែធ្វើគុកបន្ថែមទៀតដើម្បីជាការពមៀនដល់មន្ត្រីអស់ទាំងនោះផ្សេងទៀតហើយវាជាទម្លាប់អាក្រក់ណាស់ដែលខ្លួនយើងគឺជាពាក់ឯកសណ្ឋានថាជាក្រសួងបរិស្ថានពាក់ឯកសណ្ឋានជាមន្ត្រីរាជការហើយទៅយកលុយពីឈ្មោះដែលជាជនទុច្ចរិតដែលប្រព្រឹត្តបទល្មើសហ្នឹងខ្ញុំគិតថាវាអាក្រក់ណាស់ពេលដែលខ្ញុំឮម្ដងខ្ញុំឮគេថាពួកអសិទ្ធិពួកអាចារ្យឯកសណ្ឋានពេលខ្លះខ្ញុំចង់ស្រកទឹកភ្នែកដោយសារតែខ្ញុំសំណោះប្រទេសជាតិរបស់ខ្ញុំហេតុអីក៏មន្ត្រីរបស់ខ្ញុំមិនមានការឆន្ទៈបដប្រកាសមិនធ្វើការងារដើមកលងដើកលងធរដើកលងច្បាប់បែរទៅនាំគ្នាទៅប្រព្រឹត្តអំពើខុសឆ្គងហើយយើងត្រូវយល់ថាបើសិនជាពេលនេះអស់លោកអាចយកលុយច្បាមពីអនុផលប្រៃឈើបានប៉ុន្តែទីទៀតអស់ពីប្រៃឈើតើពួកលោកបានអីទៀតពីព្រោះពួកលោកជាអ្នកដែលពួកលោកដំបងណាជាអ្នកដើមចងឲ្យពួកឈ្មោះចូលទៅតាក់បំផ្លាញប្រៃឈើនៅក្នុងក្រុមហ៊ុនហ្នឹងហ្នឹងហើយអ្វីដែលខ្ញុំស្នើសុំទៅទៀតខ្ញុំសុំឲ្យមេតាគណៈកម្មការហ្នឹងមេតាស្រាវជ្រាវទៅលើលោកអង្គការទ្រីភិបពីព្រោះលោកអង្គការទ្រីភិបហ្នឹងគឺជាដើមហេតុដំបូងបំផុតដែលបង្កើតក្រុមអង្គការផ្សេងៗដូចជាលោកអង្គការលំណាអង្គការខ្នាអង្គការសីអង្គការអីផ្សេងៗហ្នឹងដែលសិតតែជាកូនដៃរបស់អង្គការទ្រីភិបអត់ក្នុងការកម្មផ្នែកប្រៃឈើចឹងហើយខ្ញុំសូមបើសិនជារដ្ឋាភិបាលមានឆន្ទៈប្រកបមែនខ្ញុំនិយាយត្រង់សូមជប់ចាប់លោកទ្រីភិបយកមកកាត់ទោសឲ្យដាក់គុកនៅក្នុងពន្ធនាគារដើម្បីជាការសងជំងឺចិត្តទៅដល់ប្រជាពលរដ្ឋដែលបាត់បង់ប្រៃឈើបាទនេះគឺបាទចំណែកបងអូនហេងស្រស់ជាចុងក្រោយតើបងអូនមានអ្វីចង់បន្ថែមដែរទេបាទសូមអញ្ជើញបាទខ្ញុំមានជាចុងក្រោយទី1ខ្ញុំចង់និយាយពាក់ព័ន្ធជាមួយនឹងក្រសួងបរិស្ថានគាត់ជាអ្នកក្រសួងមួយដែលបង្កើតច្បាប់ដើម្បីការពារព្រៃឈើមិនមែនជាក្រសួងដើម្បីបង្កើតច្បាប់ការពារទៅលើក្រុមហ៊ុនទេនិងបុគ្គលទេអញ្ចឹងហើយច្បាប់ដែលគាត់ទៅចេញថ្មីនេះខ្ញុំគិតថាពួកគាត់បង្កើតច្បាប់ការពារសម្រាប់តែអ្នកដែលរស់ស៊ីការកាប់បំផ្លាញព្រៃឈើទេមិនមែនជាការបង្កើតច្បាប់ដើម្បីការពារព្រៃឈើទេទី2រាជរដ្ឋាភិបាលគាត់ពិនិត្យមើលកូនចៅគាត់ឲ្យច្បាស់មែនទែនថាអ្នកណាដែលជាអ្នកជាប់ពាក់ព័ន្ធក្នុងការរស់ស៊ីការកាប់បំផ្លាញព្រៃឈើគួរតែឲ្យគាត់សារភាពខ្លួនឯងឲ្យគាត់ចេញមកទទួលទោសខ្លួនឯងកុំឲ្យគេវែកមុខកុំឲ្យគេបង្ហាញជាសាធារណៈទាន់ទី3ក្រសួងបរិស្ថានផ្ទាល់តែម្ដងគឺគាត់ឈប់តែម្ដងក្នុងការចោទប្រកាន់ទៅដល់លើសកម្មជនការពារព្រៃឈើទៅដល់សកម្មជនការពារបរិស្ថានទាំងអស់ថាជាគណៈបញ្ញោបាយជាគណៈបពប្រឆាំងបើសិនជាអ្នកឯងនៅតែចោទទៅលើក្រុមសកម្មជនទាំងអស់ថាសកម្មជនដែលការពារព្រៃឈើចោទថាជាគណៈបញ្ញោបាយសូមឲ្យទៅចុចឲ្យច្បាស់ថាជាគណៈបញ្ញោបាយមួយណាអត់ទៅប្រកបទី2បើសិនជាចោទគណៈបញ្ញោបាយហើយសូមគុំសូមឲ្យទៅរកបោះតាងឲ្យច្បាស់ថាអ្នកនឹងធ្វើឲ្យបកណាបណៃហើយជាចោតគេថាជាគេនឹងដែលរស់ស៊ីជាអ្នកដែលទៅរាយការណ៍ទៅខាងផ្សេងដើម្បីទទួលបានលុយបានសំណុកសូមឈប់ពីពេលនេះតទៅបើសិនមិនឈប់ទេពួកខ្ញុំនឹងបង្ហាញរបាយការណ៍មួយដែលជាសាធារណៈមានចំនួនប្រមាណដែលជាអ្នកជាប់ពាក់ព័ន្ធការប្រព្រឹត្តអំពើពុករលួយនៅក្នុងការកាប់បំផ្លាញព្រៃឈើនៅក្នុងប្រទេសកម្ពុជាហ្នឹងទី2មួយទីគឺលោកសៅសុខាផ្ទាល់តែម្ដងគាត់ជាអ្នកបាញ់រ៉ុកែតអញ្ចឹងហើយគាត់គួរតែបញ្ចេញយន្តហោះរបស់គាត់ទៅបាញ់ទី1គឺក្រុមហ៊ុនអង្គរប៉ៃវូអង្គរប៉ៃវូបងរត់ពន្ធឈើចេញពីប្រទេសកម្ពុជាយកទៅលក់នៅខាងក្រៅប្រទេសដូចជាប្រទេសវៀតណាមនៅប្រទេសចិនអីផ្សេងអញ្ចឹងហើយលោកសៅសុខាគួរតែប្រើយន្តហោះរបស់គាត់ដើម្បីបាញ់គ្រាប់រ៉ុកែតហ្នឹងឲ្យចំទៅនឹងក្រុមហ៊ុនអង្គរប៉ៃវូព្រោះក្រុមហ៊ុនអង្គរប៉ៃវូនៅតែបន្តប្រព្រឹត្តក្នុងការដឹកជញ្ជូនឈើយកទៅលក់នៅខាងក្រៅប្រទេសដោយប្រើឲ្យក្រុមហ៊ុនតូចនៅតាមតំបន់ដឹកជញ្ជូនចេញពីតំបន់ការពារហើយយកមកលក់ឲ្យខ្លួនហើយយកទៅលក់នៅខាងក្រៅប្រទេសបាទហើយជាចុងក្រោយខ្ញុំសូមអំពាវនាវទៅដល់ប្រជាពលរដ្ឋក៏ដូចជាយុវជនដទៃទៀតឲ្យគាត់ស្វាហាប់ឡើងឲ្យគាត់ក្លាហានឡើងដើម្បីក្នុងការជួយទប់ស្កាត់កុំឲ្យមានការកាប់បំផ្លាញព្រៃឈើនៅក្នុងប្រទេសកម្ពុជាខ្ញុំគ្រាន់តែបង្ហាញនៅសេចក្តីលើកទឹកចិត្តដល់ប្រជាពលរដ្ឋក៏ដូចជាយុវជនទេសូម្បីតែយើងមើលឃើញថាយុវជនមួយចំនួនគាត់បានធ្វើយុទ្ធនាការបិទរោងចក្រអាចឈើទូទាំងប្រទេសហើយលទ្ធផលយើងបានលទ្ធផលហើយគឺរោងចក្រដែលរោងចក្រ
របស់ក្រុមហ៊ុនអង្គរ Plywood ដែលឈរជើងនៅតំបន់ព្រៃឡង់បានបិទទ្វារជាស្ថាពរហើយដោយសារតែខ្លាចក្រុមសកម្មជនការពារព្រៃឈើនឹងចូលទៅឆែកឆេរថានៅក្នុងក្រុមហ៊ុននឹងគឺបានជួនឈើតិចអានេះវាជាសមិទ្ធផលរបស់ក្រុមយុទ្ធនាការមួយហើយវាជារបស់យុវជនដែលគាត់បានចូលរួមក្នុងការទាមទារឲ្យមានការបិទរោងចក្រអាឈើនៅក្នុងប្រទេសកម្ពុជានេះខ្ញុំគាត់នៅលើកឡើងអំពីក្រុមហ៊ុនដែលធំជាងគេហើយតែកម្មក្នុងការកាប់បំផ្លាញព្រៃឈើនៅក្នុងតំបន់ព្រៃឡង់ហើយនៅមានក្រុមហ៊ុនផ្សេងទៀតបានបិទទ្វារមួយចំនួនហើយដើម្បីដោយសារតែមានការសម្ពាធដាក់ចេញពីសង្គមស៊ីវិលមានការដាក់សម្ពាធចេញពីយុវជនមានការដាក់សម្ពាធចេញពីវិជាប្រវត្តិហ្នឹងបាទសូមអរគុណច្រើនបងអូនហេងស្រស់ចំណែកបងអូនឧត្តមរស្មីមានអ្វីចង់បន្ថែមដែរទេបាទជាចុងក្រោយឬក៏មានការអំពាវនាវឬក៏សំណូមពរអីយ៉ាងម៉េចទៅដល់រដ្ឋាភិបាលដើម្បីចាត់វិធានការទៅលើបញ្ហានេះឲ្យមានប្រសិទ្ធភាពបាទចំពោះខ្ញុំសូមសំណូមពរទៅក្រសួងបរិស្ថានមេត្តាទូលលុបចោលច្បាប់ដែលមិនឲ្យជាប្រវត្តិចូលក្នុងព្រៃមិនឲ្យអង្គការសង្គមស៊ីវិលមិនឲ្យសកម្មជនអីចូលទៅក្នុងព្រៃដែលជាតំបន់ការពារនឹងពីព្រោះថាពួកយើងមិនមែនទៅជាអ្នកឆ្អឹងតតឹងកឬក៏ជាអ្នកដែលចូលទៅបំព្រឹត្តបទល្មើសកាប់បំផ្លាញព្រៃឈើទេយើងជាអ្នកការពារយើងគ្រាន់តែចូលទៅជួយចឹងហើយក្នុងកាតព្វកិច្ចប្រជាពលរដ្ឋឬក៏បុគ្គលម្នាក់មានសិទ្ធិគ្រប់គ្រាន់ក្នុងការដើរចូលទៅក្នុងទឹកដីរបស់ប្រទេសជាតិយើងដែលយើងគិតថាយើងអាចការពារវាបានហើយអ្វីដែលខ្ញុំសំណូមពរជាធំនោះគឺខ្ញុំគិតថាឲ្យប្រជាពលរដ្ឋជាពិសេសយុវជនប្រសង់សាសនាហ្នឹងមេត្តាងាកមកការជួយការពារព្រៃឈើជាមួយពួកយើងដែលយើងបានធ្វើយុទ្ធនាការក្នុងការបិទរោងចក្រអាឈើដោយលោកហេងស្រស់គាត់មានប្រសាសន៍មកអញ្ចឹងគាត់ថាយើងធ្វើឥឡូវបច្ចុប្បន្នគឺយើងមានការបិទក្រុមហ៊ុនមួយចំនួនហ្នឹងអញ្ចឹងហើយយើងចង់ឲ្យមានការចូលរួមខ្លាំងក្លាបន្ថែមទៅទៀតពីព្រោះយើងមើលតន្ន័យក្នុងការគ្រប់គ្រងយើងមើលតន្ន័យក្នុងការ view វីដេអូក្នុងការធ្វើសារព័ត៌មានជាមួយអ្នកដទៃផ្សេងមានការគ្រប់គ្រងច្រើនប្រហែលជាលើស 30% ប៉ុន្តែយើងចង់ឲ្យមានការគ្រប់គ្រងខ្លាំងជាងនឹងទៀតដើម្បីឲ្យការងាររបស់យើងធ្វើទៅបានជោគជ័យដល់រលូនហើយមិនមែនថាខ្ញុំបងប្អូនចូលរួមខ្ញុំជាអ្នកទទួលផលទេមិនមែនទេគឺជាផលអត់ហ្នឹងគឺតបស្នងដល់ប្រជាពលរដ្ឋដល់បងប្អូនគឺការផ្ដល់ទឹកភ្លៀងបានគ្រប់ដោយសារតែព្រៃឈើរបស់យើងបាននៅហើយប្រទេសរបស់យើងនឹងមិនមានព្យុះមិនមានអាកាសធាតុប្រែប្រួលណាខ្លាំងខ្លាទេបច្ចុប្បន្នយើងឃើញថាមានកម្ដៅក្តៅមែនតើក្នុងពេលថ្ងៃនេះគឺសឹងតែម្នាក់ចេញពីផ្ទះមិនបានទេចេញអានេះគឺដើម្បីគឺជារឿងអីគឺជារឿងមួយដែលថាដែលគេកាប់ព្រៃឈើបានវាទៅជាអញ្ចឹងហើយអង្គការពិភពលោកមួយគឺម្ចាស់ចំនួនមួយគឺផ្ដល់លុយច្រើនមែនតើរាប់សិបលានរាប់សិបកោតដុល្លារដើម្បីឲ្យការពារព្រៃឈើមិនថានៅខ្មែរមិនថានៅកន្លែងផ្សេងចឹងហើយខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់មើលតែចូលរួមយុទ្ធនាការមួយយើងអាចតាក់ទងមកខ្ញុំផ្ទាល់ក៏បានអាចតាក់ទងទៅលោកហេងស្រស់ក៏បានឬក៏តាក់ទងទៅក្រុមការងាររបស់យើងទៀត N1M ឬក៏ផ្សេងទៅអ្នកការពារព្រៃឈើជាមួយគ្នាហ្នឹងយើងអាចជួយគ្នាវិញទៅមកទៅជួយទៅហើយខ្ញុំក៏សង្ឃឹមថារដ្ឋាភិបាលនឹងមានយុទ្ធនាការកំណាប់ដៃក្នុងការទប់ស្កាត់បទល្មើសព្រៃឈើនានាហើយដោយលោកហេងស្រស់និយាយមិញខ្ញុំចាប់អារម្មណ៍ថាពីបញ្ហាបាញ់ក្របរកែតបាញ់អីហ្នឹងខ្ញុំគិតថាវាមិនអាចនឹងកើតឡើងដោយសារថាវាអាចនឹងប៉ះជាមួយនឹងកូនអ្នកធំឬក៏អ្នកដែលមានអំណាចមួយចំនួនបើបាញ់ទៅសឹងវាអាចមានបញ្ហាស្លាប់មនុស្សអីពីពាក់បញ្ហាអ្នកធំអញ្ចឹងខ្ញុំគិតថាគួរតែមានយុទ្ធនាការចង់និយាយថារៀននិយាយការពិតកុំនិយាយការពីបុគ្គលអញ្ចឹងខ្ញុំគ្រាន់ថាដូចខ្ញុំនិយាយអញ្ចឹងអ្នកដែលកាប់ចង់ឲ្យបាញ់ក្របរកែតខ្ញុំនិយាយថាអានេះជាចេតនាមួយក្នុងការនិយាយការពារដែលយើងដែលភាគច្រើនមនុស្សបច្ចុប្បន្នអ្នកដែលក្នុងជួររដ្ឋាភិបាលគេនិយាយការពារគ្នាគេថាពួកអានេះសិតតែពួកគណៈបព្វប្រឆាំងមកធ្វើការងារហ្នឹងចឹងហើយខ្ញុំគិតថាល្មមឈប់លៀបពណ៌អំពីបញ្ហាថាចោតពួកយើងថាជាគណៈបព្វប្រឆាំងហើយចោតពួកយើងថាបានលៀបសការៈពីអ្នកណាណីចឹងហើយរៀននិយាយការពិតទទួលស្គាល់ការពិតថាខ្លួនឯងហ្នឹងជាអ្នកដែលប្រព្រឹត្តបទល្មើសជាអ្នកឯងធំអ្នកឯងមានឡានជិះអ្នកឯងមានផ្ទះនៅរហូតដល់អ្នកខ្លះហ្នឹងមានលុយទិញផ្ទះទិញអីទិញឡានឲ្យស្រីស្នេហ៍2 3ទៀតដោយសារអីដោយសារតែពួកអ្នកឯងហ្នឹងបានបំផ្លាញជាតិចឹងហើយអ្នកឯងកុំគិតថាអ្នកឯងបានរួចខ្លួនចឹងហើយខ្ញុំគ្រាន់តែចង់និយាយប៉ុណ្្នឹងចឹងហើយសូមមេត្តាគោរពច្បាប់ឲ្យមេត្តាកែប្រែគំនិតរបស់
ពួកយើងសារថ្មីបើសិនជាយើងមិននាំគ្នាការពារទេតើគ្មានអ្នកណាគេការពារជំនួសយើងបានទេហើយសូមឲ្យក្រុមពាក់ព័ន្ធទាំងអស់ហ្នឹងមេត្តាអនុវត្តច្បាប់បានតឹងរឹងចឹងហើយខ្ញុំគិតថាសំខាន់ឲ្យប្រជាពលរដ្ឋចូលរួមមួយពួកយើងខ្ញុំគិតថាចង់បានតែប៉ុណ្្នឹងឯងព្រោះរដ្ឋាភិបាលគាត់ខ្ញុំមិនចង់និយាយច្រើនគាត់គ្មានឆន្ទៈស្រាប់ការហ្នឹងហើយបាទអរគុណច្រើនបងអូនឈើឧត្តមរស្មីក៏ដូចជាបងអូនហេងស្រស់ដែលបានចំណាយពេលនៅក្នុងរាត្រីនេះក្នុងការបកស្រាយនៅក្នុងការផ្ដល់ព័ត៌មានផ្សេងពាក់ព័ន្ធទៅនឹងការកាប់បំផ្លាញព្រៃឈើធនធានធម្មជាតិរបស់ខ្មែរលក់ទៅឲ្យប្រទេសជិតខាងផងហើយនឹងការគម្រាមបាញ់សម្លាប់ទៅលើសកម្មជនការពារព្រៃឈើការធ្វើទុកបុកម្នេញទៅដល់សកម្មជនការពារព្រៃឈើនិងការលាបពណ៌អីជាដើមហ្នឹងបាទសូមអរគុណច្រើនបាទបងអូនទាំងពីរបាទដែលបានចូលរួមនៅក្នុងរាត្រីនេះសូមជម្រាបលាបាទសូមជម្រាបលា